porque não entendi. Ora, ai da antro mi fatto se. Ngày nay smart riêng smart ra bóng không bóng bạc sản nữa đó bạn ngày nay à lấy smart phần na sạc nhất phía châu đông hả mày quý đấy hả แล้วสมัตพนาสมองเพียบนัดโจคลุนมองบังกราบน้องแล้วบ้างบ้ากูนี่มวยชื่อให้กูจะไปกินเล้งกูดักมัดปีร้อยหนึ่งดักติดนั่งไงอะไรเนี่ยอะไรบอกปุ่งเกลุยเกลุยไงมีการไอ้เตะปีนี้ร้องนะไปไปมือจะใส่มือตามไล่ดังไงนั่นไอ้นี่พนาสวรรค์เนียดขมายตรบานสมัตเรียกสมัตร่างคงกราบไปจางยังไงนะจางแล้วดอกสวรรค์เนียดดอกขมายดักมาวิ่งเนื้อขนัดไอ้นี่มุ่งเพียบปัสสาวะของคนThank you.
nè ớt đạn lưới bốc sập sập ở lại cho đấy ô tô chú bằng không đã
nào. ឆ្លើយកមិនទេបងប្អូនសូមមេត្តាអធិស្ឋានរវល់រវល់ពេករវល់ពេកអត់បានឆ្លើយកមិនបងប្អូនទេហើយមានក្មួយខ្ញុំមកជួយឆ្លើយហើយក្មួយខ្ញុំមកជួយឆ្លើយអត់បានឆ្លើយរវល់ឡារវល់ឡាអធិស្ឋានបងប្អូនអធិស្ឋានមុនសវណ្ណិតកណេះចាញ់សវណ្ណិតណេះចាញ់ហើយណេះចាញ់រាអង្គរៈរាជអង្គរៈនៃមហុងឥឡូវខណាគណិតឧបភាស្ម័គ្រចិត្តចូលប្រកួតម្ដងចូលជឿ
្នឹងហើយខ្ញុំស្អែកស្អែកនឹងមានគូពិសេស4ស្មើគូលំដាប់វាលើសុកខ្មែរទេគូស្អែក4ស្មើ4ស្មើស្អែក4ស្មើឯខាងកងពលលេខ3លាយជាមួយស្មាត់យៈហើយនឹងខាងងរលរាជវ៉ាហុងចាញ់3ហ្មងចាញ់3ហ្មងចាញ់3ហ្មងបន្ទុះ11 8ខាងខណា11ខាងងរល8មិញរាងរៀបហុងឈ្នះគ្នាឥឡូវដកគ្នាចេញដាក់ភ្និតកងពលលេខ3ម្ដងតែ100,000បងប្អូន100,000នឹងហើយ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 បងប្អូនចង់សួរទឹកលុយអាចឆាតមកសួរខ្ញុំបានមិនសួរតាមខមមិនទេបងប្អូនសួរឆាតមកសួរខ្ញុំមកឬតែក៏បានលេខ07គុត462576បងប្អូនមេត្តាកំសួរទឹកលុយក្នុងឡាយសូមអធិស្ឋានបើចង់សួរអាចតែមកខ្ញុំឬឆ្នាំមកបានដែរអូ
tiền này. Nâng ơi, bác ra bác bán đi bông, bố dương ai chặt tục dương chỉ là bánh phân hồn bán bông. Dương ai chặt tục dương chỉ là bánh phân hồn. Dương bánh tích đi bông. Phòng mới bông. Gà bao ở côn. Đập pi đập bông, đập pi đập. Đập pi đập. ខាងພະນາ12ບ້ອງខាងພະນາ12ខាងລາອົງກະແລະ10ខ្និតផ្នានោមុខអងខ្និតផ្នាភៀនោមុខនោមុខ12ទល់10សូមបងប្អូនមេត្តាអធិស្ឋានខ្ញុំខំប្រឹងឡាយជូនបងប្អូនទស្សនានឹងអ្នកមើលផ្ទាល់ពេលនេះផាណានមុខ13ទល់នឹង10ស្អាត4ស្មើស្អាត4ស្មើស្អាត4ស្មើបងប្អូនស្អាត4ស្មើមានស្មាត់យ៉ាមានឌូកមានមេតមានតុងខាងនោះមិនតន់ច្បាស់នៅឡើយទេមិនតន់តែក៏ដឹងតែលេងឯស្អាតមិនដឹងដាក់វិតឬដាក់ហុងទេគូមុនរាឈ្នះគូមុនរាឈ្នះសុវណ្ណាចាញ់រាឈ្នះ
បាទអរគុណខ្ញុំខំប្រឹងរងឯងខំប្រឹងឡាយជូនបងប្អូនទស្សនាមានញ៉ាក់ណាមានណាញ៉ាក់អង្គហ្នឹងតែអញឃើញដែរទៅបើថាឲ្យឯងលេងទៅនួនអញអានេះហូមមើលបានតែខាងនេះផ្សេងនេះមកតែខាងផ្សេងខាងនេះក៏ចាក់ប្លេមកដល់ហើយហ្នឹងក៏ចាក់ទៅចាក់ទៅតែលេខខុសលេខខុសវិញហ្នឹងបងហើយដល់បងហើយដល់ហើយដល់Thank you.
បាទសាច់នេះភ្និតផណាភៀបង្ក្រាបក្នុងហើយនឹងងារារៀបបានហើយ